ខ្ញុំបាទសូមធ្វើការអនុញ្ញាតលំអរកាយគោរពនិងជម្រាបសួរប្រិមត្តទូទាំងជនក៏ដូចជាមិត្តភក្តិទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមដល់ធំគឺ ធ្វើការចែករំលែកនិងធ្វើបទបង្ហាញជំនាញអស់គ្នាគឺនិយាយអំពីរថយន្ត250 បាទមានលក្ខណៈពិសេសទំនើបអ្វីខ្លះសូមគោរពចូលរួមតាមដានស្ដាប់និងទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាដូចតទៅនេះម៉ាកយីហោ ហើយថ្មីថ្មីនេះក្រុមហ៊ុន Lexus ក៏បានបញ្ចេញនៅត្រកូលNX បាទស្រីថ្មីឆ្នាំបាទស្រីឆ្នាំថ្មីជាមួយនឹងរូបរាងបែប civilized អមមកជាមួយនឹងបច្ចេកវិទ្យាថ្មីថ្មីជាច្រើនបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងលើកយកម៉ូដែលNX250 ដែលអាចផលិតកម្លាំងបាន
និងបានបន្ថែមជាមួយនឹងអេក្រង់កំសាន្តប្រភេទ Touch Screen មានទំហំ14អ៊ីនធំជាងចំនួនមុននៅក្នុងអេក្រង់ដ៏ធំមួយនេះបានដាក់នៅមុខងារបញ្ជាម៉ាស៊ីនត្រជាក់និងមុខងារផ្សេងទៀតវាបានបំពាក់មកជាមួយនឹងបច្ចេកវិទ្យាថ្មីដែលមានឈ្មោះថាvirtual assistant វាជាមុខងារជំនួយការដល់អ្នកបើកបរអាចបញ្ជាមុខងារជាច្រើនដោយគ្រាន់តែប្រើសំឡេងវាដំណើរការបាទទន្ទឹមនឹងនេះប្រព័ន្ធ Apple CarPlay និង Android Auto នៅតែមានបំពាក់មកជាមួយនឹង NX ដូចចំនួនមុនក្រៅពីនេះមានដូចជា speaker ចំនួន10បាទគេហៅថាសំទោស speaker ចំនួន10គ្រាប់រុញ USB Type C ជាមួយនឹងឆ្នាំងសាក់បាទទូរស័ព្ទឥតប្រើខ្សែផងដែរចំណុចសំខាន់មួយទៀតគឺ Lexus បានបំពាក់នៅប្រព័ន្ធសវត្ថិភាព Safety System 3.0 នៅលើ Model NX 250 Series ឆ្នាំ2022នេះបាទជារួមមានដូចជាប្រព័ន្ធហ្វ្រាំងសង្គ្រោះបន្ទាន់នៅពេលមានឧបសគ្គនៅខាងមុខប្រព័ន្ធគ្រប់គ្រងល្បឿនជាមួយនឹងឡានខាងមុខប្រព័ន្ធ Fire Code ឡើងចុះស្វ័យប្រវត្តិប្រព័ន្ធជួយដំណឹងពេលមានយានយន្តផ្សេងមកពីក្រោយគេហៅថា Blind Spot Monitor ប្រព័ន្ធរក្សាការបើកបរឲ្យនៅចំកណ្ដាលកន្លងមុខងារចាប់សញ្ញាចរាចរណ៍ប្រព័ន្ធទាញចង្កូតនៅពេលមានគ្រោះថ្នាក់បន្ទាន់ឡាក់និយាយជារួមទៅទាំងអស់នេះគឺជាអ្វីដែល Lexus បានបន្ថែមលើ Model NX 250 Series ឆ្នាំ2022វាពិតជាថ្មីប្លែកជាមួយនឹងរូបរាងបែប civilized និងបច្ចេកវិទ្យាថ្មីដែលមិនធ្លាប់មានលើ NX ចំនួនមុនគួរបញ្ជាក់ថាឡាននេះមានតម្លៃចេញពីរោងចក្រគឺ39,425 ដុល្លារជាតម្លៃដែលមិនទាន់បូកថ្លៃដឹកជញ្ជូននិងថ្លៃពន្ធនាំចូលនៅឡើយអញ្ចឹងសម្រាប់តម្លៃរបស់វាចេញពីរោងចក្រគឺ39,425ដុល្លារគឺតម្លៃចេញពីរោងចក្របាទសូមអរគុណដល់អ្នកទាំងអស់គ្នាដែលចូលរួមតាមដានសំដាប់និងទស្សនាកំសាន្តនៅព័ត៌មានរបស់ខ្ញុំថ្ងៃនេះតែខ្ញុំបានធ្វើបទបង្ហាញតកតទៅនឹងរថយន្ត Lexus NX 2សំទោស NX 250ឆ្នាំ2022ប្រសិនបើអ្នកអរគ្នាចាប់អារម្មណ៍ចង់ទិញរថយន្តនេះយកមកប្រើប្រាស់អ្នកអរគ្នាអាចតាក់ទងបាទខាងក្រុមហ៊ុនឬក៏ supplier ដែលគេទទួលការទិញរថយន្តពីក្រៅប្រទេសបាទយកមកលក់បាទហើយសម្រាប់រថយន្តនេះគេផលិតគឺផ្ដោតសំខាន់ទៅលើទីផ្សារធំគឺសហរដ្ឋអាមេរិកបាទបាទដើម្បីទទួលបាននៅព័ត៌មានឬក៏វីដេអូថ្មីៗអំពី channel របស់ខ្ញុំបាទអ្នកនរគ្នាអាចជួយចុច subscribe នៅ channel របស់ខ្ញុំមួយជួយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីជួយចែករំលែកជួយ like ហើយនិង comment បញ្ចេញជាមតិយោបល់ផងដែរកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀតនៅក្នុង channel YouTube របស់ខ្ញុំបាទសូមអរគុណ។